ខ្ញុំចង់និយាយអំពីរបៀបនៃការកសាងស្នេហាពិតការកសាងភាពកក់ក្ដៅដែលជាជំរកពិតនៃផ្លូវចិត្តរបស់មនុស្សគ្រប់គ្នាក្នុងទំនាក់ទំនងជាគូស្នេហ៍ក៏ប៉ុន្តែខ្ញុំនិយាយនឹងគឺសម្រាប់តែមនុស្សដែលជាមនុស្សមានមនោសញ្ចេតនាទេខ្ញុំមិននិយាយដល់មនុស្សដែលគ្មានមនោសញ្ចេតនាសណ្ដានជាពួកដេរឆានសណ្ដានជាពួកសត្វសណ្ដានជាពួកនរុប្រែតអីអញ្ចឹងគឺពួកវាមិនសូវខ្វល់ទេអំពីរឿងមនោសញ្ចេតនាភាពកក់ក្ដៅក្នុងភាពផ្អែមល្ហែមក្នុងជីវិតគឺវាគិតតែពីរឿងរួមភេទរបស់វាហ្នឹងមកផ្លែតមកផ្លែតចប់គឺវាអត់ដែលខ្វល់ទេខ្ញុំនិយាយនេះខ្ញុំនិយាយអំពីរឿងមនុស្សដែលមានភាពល្វឹងល្វើយក្នុងផ្លូវចិត្តទោះបីជាមានដៃគូស្នេហ៍រួចហើយក៏ដោយក៏ប៉ុន្តែពួកគេអត់បានបំពេញភាពស្កប់ស្កល់នៅក្នុងផ្លូវចិត្តទេបងប្អូនត្រូវយល់ថាភាពស្កប់ស្កល់ក្នុងផ្លូវចិត្តគឺកើតមកដោយសារការយល់គ្នាយល់យ៉ាងល្អិតល្អន់យល់គ្នារួចហើយបំពេញឲ្យគ្នាពេលណាយល់គឺបំពេញឲ្យគ្នាលះបង់ឲ្យគ្នាកាលណាយើងយល់យើងមានអ្នកយល់ចិត្តយើងបាននិយាយទៅយើងអាចឆ្លើយតបមកយើងបានវិញពេលណាយើងធ្វើទៅគេឆ្លើយតបចំពោះទឹកចិត្តរបស់យើងវិញអានឹងគឺភាពស្កប់ស្កល់ភាពល្អោកល្អើនភាពស្និទ្ធស្នាលក្នុងដៃគូជីវិតកើតមានហើយពីព្រោះអាភាពទើសទាស់អតចរិតនិយាយស្ដាប់គ្នាមិនបានទើសនេះទើសនោះហ្នឹងវាគឺជាការរាំងកតុបភាពស្និទ្ធស្នាលតើតបាត់អានឹងទៅបានអាភាពស្និទ្ធស្នាលនឹងវាចេញមកអាភាពស្និទ្ធស្នាលនឹងហើយដែលធ្វើឲ្យមានភាពកក់ក្ដៅក្នុងជីវិតបើសិនណាជាវានៅសល់អាភាពទើសទាស់ទើសអីវាចេះតែទាស់សម្ដីគ្នាស្អីស្អីគ្នាជួនកាលអ្នកខ្លះលែងមិនដាច់ប៉ុនទាស់ចេះទាស់ឡើងខ្លះប្រពន្ធមានអារម្មណ៍ថាតើប្តីរកស៊ីបានសុខបើប្តីរកស៊ីអត់បានទេពិបាកជួនកាលទៅយល់ខុសគ្នាគណៈបកនេះគណៈបកនោះទៅប្រទឹងប្រទាំងអីគ្នាអញ្ចឹងវាចេះតែរួមភេទដែរតិចទៅរួមភេទកើតកូនមួយអញ្ចឹងទៅអីអញ្ចឹងទៅប៉ុន្តែអារម្មណ៍ស្និទ្ធស្នាលគឺគ្មានទេតើមានតែពេលណាយើងឃើញថាវាប្រទាំងប្រទឹះគ្នាហើយដាច់ខាតវាអត់មានភាពស្និទ្ធស្នាលហើយថាតើវាល្ងឹតហើយគឺវាអត់ភ្លឺទេតើវាភ្លឺគឺវាអត់ល្ងឹតទេអាពីហ្នឹងគឺអញ្ចឹងតើវាមានប្រទាំងប្រទឹះគ្នាអាភាពស្និទ្ធស្នាលគឺមិនអាចមានទេបើវាអាចមាននៅពេលដំបូងដៃគឺមិនមែនដោយសារវានៅសល់ភាពប្រទាំងប្រទឹះទេដោយសារស្នេហាផ្លូវភេទរបស់វាខ្លាំងដល់ពេលវាខ្លាំងទៅអាភាពដែលមិនចោះសំរងគ្នានឹងវាបាត់វាបាត់សិនទោះតែវាបាត់សិនបានវាកើតអាភាពស្និទ្ធស្នាលដោយសារអាដំបងដៃអារម្មណ៍ផ្លូវភេទនឹងវាខ្លាំងអញ្ចឹងទៅអាភាពទើសអតចរិតទើសស្អីនិយាយមិនសូវត្រូវគ្នាស្អីស្អីនឹងវាបាត់ប៉ុន្តែអារឿងអារម្មណ៍ភេទនឹងវាអត់ដែលមានមកយកទេល្បីតែបន្តិចវាថយតែមកថយអតចរិតខុសគ្នាស្អីស្អីនិយាយស្ដាប់គ្នាមិនបានអតចរិតស្អីស្អីនឹងអាភាពទើសទាស់នឹងឡើងមកវិញដដែលតែឡើងមកវិញដដែលគូមួយនឹងចាត់ទុកជាឆាចោលមកក្នុងជីវិតនឹងគឺថាសល់តែម្រេចឯងគ្មានជាស្នេហាអីទេគឺថាវាទើសទាស់មួយគ្នាវាគ្មានភាពកក់ក្ដៅចម្រោកជីវិតអីទេបានបង្កើតកូនមកបានតែរស់ស៊ីចិញ្ចឹមគ្នាចិញ្ចឹមអីបន្តកតុយគ្នាទៅនៅអ្នកឯងស្រួលជាងអានោះវានៅសល់តែម្រេចគឺមិនកាយទេហើយអញ្ចឹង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 គ្រប់តែគ្នាមិនមែនតែខ្មែរទេពេញពិភពលោកអញ្ចឹងរស់តែចម្រោកជីវិតអត់ឃើញទេខ្ញុំនិយាយអំពីមនុស្សដែលមានមនោសញ្ចេតនាចង់បង្កើតចម្រោកជីវិតខ្ញុំនិយាយសារជាថ្មីម្ដងទៀតបើសិនណាជាអ្នកពិតជាចង់បង្កើតចម្រោកជីវិតពីព្រោះមនុស្សដែលមានមនោសញ្ចេតនាបងប្អូនត្រូវការអារម្មណ៍កក់ក្ដៅត្រូវការភាពផ្អែមល្ហែមមិនមែនត្រូវការតែតំណាក់តំណងភេទមិនមែនត្រូវការតែថាទៅនេះឲ្យគេទៅសើទៅនោះមានមុខមានមាត់អីមកឆក់មកឆក់ឬអត់ទេត្រូវការភាពស្កប់ស្កល់ក្នុងជីវិតជាប់ហ្មងបើសំគាល់ខ្លួនឯងដឹងថាអញ្ចឹងហើយចាប់ផ្ដើមរកចម្រុកជីវិតពេលដែលចាប់ផ្ដើមសម្លឹងទាំងស្រីក៏ដោយប្រុសក៏ដោយចាប់ផ្ដើមសម្លឹងរកគូជីវិតគឺដាច់ខាតហាមហ្មងមើលចិត្តខ្លួនឯងច្បាស់
ហាមរំពឹងជាផលប្រយោជន៍ផ្ទាល់ខ្លួនពីដៃគូជីវិតរបស់ខ្លួនហាមដាច់ខាតគ្មានចំណុចមួយហ្នឹងឯងដាច់ខាតតិចទៀតខ្ញុំនឹងពន្យល់ថាហេតុអីបានត្រូវគ្មានចំណុចហ្នឹងគឺថាយើងសម្លឹងទៅដល់បុគ្គលដែលយើងចង់ចូលទៅចងជាដៃគូជីវិតគឺមានតែលក្ខណៈដែលគួរឲ្យស្រឡាញ់លក្ខណៈគួរឲ្យអាណិតលក្ខណៈចង់ផ្ដល់ឲ្យនៅភាពកក់ក្ដៅសម្រាប់ជីវិតគឺយើងមើលទៅបុគ្គលនឹងគឺថាមានលក្ខណៈគ្រប់បែបយ៉ាងអញ្ចឹងយើងចង់ឲ្យបានទទួលនៅភាពកក់ក្ដៅពីការស្រឡាញ់របស់យើងតែប៉ុណ្ណឹងឯងគត់គឺអត់មានគិតថាអូនាងនឹងថ្ងៃក្រោយទៅបើអញបង្កើតកូនទៅចេះមើលកូនអូនាងនឹងវិចេះភាសានាងនឹងវិចេះស្អីនាងនឹងវិចេះអត់មានស្អីតែគិតថាពីប្រយោជន៍ផ្ទាល់ខ្លួនហ្មងតែនិយាយប្រកបថាជាមនុស្សដែលមានតម្លៃសមនឹងយើងផ្ដល់នៅក្តីស្រឡាញ់ឲ្យហើយគឺមានអស់ហើយគឺវាមានអត្តចរិតល្អវាមានអាស្អីអាស្អីអាស្អីនឹងគួរឲ្យស្រឡាញ់គួរឲ្យអាណិតគួរឲ្យគោរពអីគ្រប់អស់ហើយខ្ញុំវាមិនយល់ថាអាគេគួរឲ្យស្រឡាញ់អាខ្លះឃើញថាធ្វើខ្លួនដើរផ្សារដើរអីធ្វើតែខ្លួនយួរតែកបុកមិនដឹងជាស្អីតែកែទៅនេះកែទៅនោះគេថាអូគេធ្វើអញ្ចឹងដើម្បីឲ្យប្តីនឹងស្រឡាញ់គួរឲ្យស្រឡាញ់ខ្ញុំថាដូចមិនដឹងគួរឲ្យស្រឡាញ់ខ្ញុំផងមើលតែឃើញថាកុំថាតែប៉ុណ្្នឹងគ្រាន់តែឲ្យតែឃើញតែភាពអាត្មានិយមគឺអស់ក្តីស្រឡាញ់គឺអស់ហ្មងអាភាពគួរឲ្យស្រឡាញ់ហ្នឹងគឺដូចមានអារម្មណ៍ថាដូចនឹងស្រឡាញ់មិនខ្ញុំឬអាត្មានិយមអាត្មានិយមប្តីខ្ញុំគាត់ស្រឡាញ់ខ្ញុំណាគាត់អត់ឲ្យខ្ញុំធ្វើអីគាត់ឲ្យខ្ញុំតែយួរតែកបោកទៅនេះទៅនោះអញឆ្លងថាប្តីនោះអាណាក៏ថោកដែរហើយបើថាស្រឡាញ់នៅចុងវាមិនបានមនុស្សចុងគួរឲ្យស្រឡាញ់គ្រាន់តែមនុស្សមានភាពអាត្មានិយមហ្នឹងថាដូចថាវាអត់មានគិតប្តីវាគិតតែខ្លួនវានឹងត្រូវត្រូវត្រូវតែមានអាប្រុសនោះត្រូវការតែភេទបានជាវាស្រឡាញ់នឹងអញ្ចឹងមនុស្សគួរឲ្យស្រឡាញ់បងប្អូនស្គាល់មនុស្សគួរឲ្យស្រឡាញ់មនុស្សគួរឲ្យស្រឡាញ់មនុស្សគួរឲ្យគោរពយើងមើលពីចម្ងាយទៅនាងគឺជាមនុស្សដែលគួរឲ្យស្រឡាញ់មនុស្សគួរឲ្យគោរពចេះជួយគ្រួសារចេះទុកចេះដាក់ចេះបងចេះបងយើងមិនរំពឹងថាវានឹងជួយអីមកគ្រួសារយើងវិញនៅពេលដែលយើងបង្កើតគ្រួសារជាមួយនាងទេគាត់ថាយើងមើលទៅឃើញបុគ្គលិកលក្ខណៈមួយហ្នឹងគឺយើងគួរឲ្យស្រឡាញ់គួរអណិតគួរឲ្យគោរពមើលឲ្យឃើញអញ្ចឹងហើយយើងចូលទៅក្នុងសណ្ឋានចិត្តបែបហ្នឹងពេលណាយើងចូលទៅក្នុងសណ្ឋានចិត្តបែបហ្នឹងព្រាមណានាងឬក៏មនុស្សស្រីនឹងមានសណ្ឋានចិត្តបែបហ្នឹងចូលមកក្នុងជីវិតមនុស្សប្រុសរឿងមួយទៀតដែលត្រូវធ្វើបន្តมันអាចអខានបានទេគឺការឆ្លើយតបសំខាន់ណាស់ការឆ្លើយតបឧបមាថាភ្លៀងនឹងវាបកកែភ្លៀងប៉ុន្តែបើភ្លៀងមកជាទឹករួចទឹកវាមិនបកកែហួតទេគ្មានទឹកណាភ្លៀងមកទៀតទេគ្មានទេវាត្រូវតែចឹងកាលណាវាទឹកនឹងវាបកកែតាភ្លៀងគឺអាទឹកភ្លៀងនៅក្នុងតាពាំងក៏វាបកកែទៅខាងហួតវាបកកែទៅហួតទៅមកបានអានោះបានភ្លៀងមកវិញបើថាប្តីនឹងណាយល់ពីតម្លៃរបស់មនុស្សនឹងហើយធ្វើទៅមិនបាច់ឲ្យអីប្តីនឹងវិញទេគ្រាន់តែឆ្លើយតបចំពោះការធ្វើល្អរបស់ប្តីដែលផ្ដល់នៅក្តីស្រឡាញ់ក្តីអាណិតចំពោះយើងយើងមើលឲ្យចំជម្រៅផ្លូវចិត្តប្តីរួចហើយ respond ទៅវិញចំអាជម្រៅផ្លូវចិត្តហ្នឹងគឺអូខេគឺប៉ុណ្ណឹងអូខេមនុស្សធ្វើតតែងាប់មនុស្សហើយយើងក៏ធ្វើដើម្បីឲ្យបានទទួលក្តីស្រឡាញ់ត្រឡប់មកវិញគឺយើងចង់ប្រាប់ថាយើងយល់ជំរឿផ្លូវចិត្តរបស់ប្តីដែលមានចំពោះយើងរួចហើយយើងគោរពទឹកចិត្តមួយនឹងមនុស្សដែលចង់ធ្វើសេចក្តីល្អចំពោះមនុស្សនឹងណារួចហើយមនុស្សនឹងឆ្លើយតបមកវិញគឺថាប៉ុណ្ណឹងអូខេអត់ចាំបានអីទៀតទេតែប៉ុណ្ណឹងគឺអូខេហ្មងមនុស្សមួយប៉កែវាយបាល់មកពីអាមនុស្សមួយនោះវាប៉កែលើកវាប៉កែលើកអាប្រពន្ធវាប៉កែលើកដល់ពេលអាប្តីនោះវាប៉កែផ្ទះមានចឹងអាប្តីនឹងប្រកែធ្វើល្អជាមួយប្រពន្ធហ្មងស្រឡាញ់ប្រពន្ធឯថ្នាក់ធំសពគ្រប់បែបយ៉ាងទាំងអស់អាប្រពន្ធនឹងគឺប្រកែដឹងចិត្តប្តីនឹងអញ្ចឹងវាឆ្លើយតបត្រឡប់មកវិញតែប៉ុណ្ណឹងគឺប្រពន្ធគ្រួសារនឹងគឺនឹងមានភាពកក់ក្ដៅអស់មកជីវិតហើយបើថាប្តីនឹងប្រកែផ្ដាល់ហើយរួចប្រពន្ធដើរនិយាយវាគេថាអូយប្តីខ្ញុំគាត់ស្រឡាញ់ខ្ញុំគាត់ស្អីស្អីណាយូរយូរអាប្តីនឹងអត់មានការឆ្លើយតបហ៎
វារៀងវាស្ងួតវាទៅវាចេះតែយូរយូរវាចេះតែឆ្ងល់ខ្លួនវាវាចេះគិតថាហើយចុះអញវារំខានស្រីមកកណោមកដល់សេចក្តីស្រឡាញ់បែបផ្ដាល់ឲ្យនឹងតែគេចុះមួយនឹងវារំខានចេះអញផ្ដាល់ឲ្យតែយូរយូរវារៀងវាខាស់ហោះទៅអញ្ចឹងបានថាអាធរនឹងគឺត្រូវតែទៅរួចហើយមានការឆ្លើយតបអ៊ុំមកថាយើងចង់លះបង់ផលប្រយោជន៍តខ្លួនរបស់យើងចង់ចង់ជួយប្រទេសជាតិអាប្រជាប្រដ្ឋនឹងក៏ប្រកែកខាងដឹងដែរដឹងថាអូអ្នកនេះអ្នកជួយត្រឡប់មកវិញទៅអស់កូនអស់ចៅឲ្យមកស្ដាប់បងអើយខ្ញុំកំពុងតែជួយស្អីស្អីអញ្ចេះខ្ញុំពងប្រមូលគ្នាមកស្ដាប់មកឲ្យវាឆ្លើយតបត្រឡប់មកវិញអាយើងនឹងមានអារម្មណ៍ចង់ទៅទៀតហ្នឹងឯងនោះតែមានអារម្មណ៍មកឯងនឹងមានអារម្មណ៍ចង់ទៅទៀតហ្នឹងអាធរនឹងគឺវាអញ្ចឹងប៉ុន្តែបើសិនជាយើងសម្លឹងទៅរកអ្នកម្នាក់ស្រីនឹងថាយើងនឹងចង់បានស្អីពីតំណាក់តំណងស្នេហាមកមនុស្សស្រីនឹងបើមនុស្សស្រីដែលប្រកែកឆ្លើយតបគឺជាមនុស្សស្រីដែលមានមនោសញ្ចេតនាដែរដល់ពេលវាមើលមកឃើញថាប្តីនឹងសម្លឹងអីពីវាណាអាប្តីគួរឲ្យស្រឡាញ់ប្តីឲ្យគួរឲ្យគោរពនឹងក៏បាត់ដែរអារម្មណ៍បំនឹងស្រីនឹងវាបាត់ដែរវាអត់មានអារម្មណ៍ឆ្លើយតបថាបងគឺជាមនុស្សដែលគួរឲ្យគោរពមនុស្សគួរឲ្យស្រឡាញ់បងអត់មានចាំបានអីពីខ្ញុំណាបងមកគឺបងមកផ្ដាល់ឲ្យខ្ញុំអារម្មណ៍នោះណាដែលវាទទួលបានថាបងគឺជាមនុស្សគួរឲ្យគោរពបងគឺជាមនុស្សគួរឲ្យស្រឡាញ់ប៉ុន្តែពេលយើងអិចស្បាច់យើងហ្មងយើងនឹកឃើញថាស្រីនឹងស្អាតស្រីនឹងចេះទុកគេដាក់រៀនបានច្រើនកូនគេមានមុខរបរស៊ីវាអញស្អីអីអីទៅបើខ្ញុំជាមនុស្សស្រីនឹងវិញខ្ញុំដឹងថាមនុស្សនឹងវាមកក្នុងផ្លូវហ្នឹងបងឯងអត់គួរឲ្យស្រឡាញ់សោះបងឯងអត់មានគួរឲ្យគោរពសោះដល់ពេលអញ្ចឹងមានអារម្មណ៍ណាស្រឡាញ់មានអារម្មណ៍ណានឹងផ្ដាល់ឲ្យត្រឡប់ទៅវិញបើមិនមានអារម្មណ៍ផ្ដាល់ឲ្យទេអាប្រុសនឹងក៏វាអត់បានឆ្លើយតបបើភ្លៀងអត់ធ្លាក់មកផងវាបានទឹកឯណាហួតវាបាត់មកជាងអញ្ចឹងបើយើងចង់បានស្នេហាកក់ក្ដៅយើងត្រូវចាប់ដើមពីខ្លួនយើងទៅមុនគ្រាន់តែសម្លឹងទៅរកមនុស្សដែលជាគូជីវិតរបស់យើងទោះបីមនុស្សស្រីសម្លឹងទៅមនុស្សប្រុសក៏សម្លឹងក្នុងផ្លូវហ្នឹងបើមនុស្សប្រុសសម្លឹងទៅមនុស្សស្រីក៏សម្លឹងក្នុងផ្លូវហ្នឹងគ្រាន់តែមើលឃើញគុណសម្បត្តិរបស់នាងថាគឺជាមនុស្សដែលគួរឲ្យស្រឡាញ់គួរឲ្យផ្ដល់ឲ្យនៅក្តីស្នេហាដែលស្មោះត្រង់ទៅកាន់នាងតែប៉ុណ្ណោះឯងមើលទៅគួរអណិតគួរឲ្យស្រឡាញ់គួរឲ្យចូលចិត្តហ្មងគួរឲ្យចង់ផ្ដល់នៅភាពកក់ក្ដៅទៅឲ្យនាងហើយពេលណាមនុស្សម្ខាងមានអារម្មណ៍បែបហ្នឹងមានន័យថាអាតម្រង់នៃស្នេហាពិតស្នេហាដែលមានភាពកក់ក្តៅហ្នឹងចាប់ដើមមានណាមនុស្សម្ខាងទៀតឲ្យតែប្រកែកឆ្លើយតបគឺបានបដងនៅមួយជីវិតហ្មងឲ្យតែប្តីហ្នឹងប្រកែកខាងលះបងរួចឲ្យប្រពន្ធហ្នឹងប្រកែកខាងយល់ពីឲ្យតម្លៃទៅលើការលះបងរបស់ប្តីហ្នឹងយល់ហ្មងពណ៌ត្រូវអារម្មណ៍នឹងរួចហើយ respond ទៅវិញចំអាទឹកជំរៅផ្លូវចិត្តនឹងគឺថាប្តីនឹងអោបអត់ណាយហើយអារឿងបែបហ្នឹងជួនកាលមនុស្សស្រីជាមនុស្សប្រកែមុនប្រកែដូចថាមនុស្សស្រីឆ្លាតជាងដល់មនុស្សស្រីឆ្លាតជាងគឺមនុស្សស្រីនឹងប្រកែខាងផ្ដាល់ឲ្យប្តីដល់ផ្ដាល់ឲ្យប្តីប្តីនឹងប្រកែខាងយល់ចិត្តប្រកែខាងឆ្លើយតបគឺថាដឹងថាប្រពន្ធនឹងអញ្ចឹងហ្មងគឺយើងឆ្លើយតបហើយឆ្លើយតបនឹងវាមិនជារឿងតសើវាមិនជារឿងអីទេបងប្អូនអាទឹកចិត្តរបស់យើងដែលប៉ះទឹកចិត្តល្អរបស់គេចំពោះយើងគឺថាយើងច្បាស់ជាដឹងពីរបៀបនៃការឆ្លើយតបហើយគឺអារម្មណ៍យើងវាញួចទៅហើយនឹងយើងញួចពីអាសេចក្តីល្អរបស់គេមកលើយើងហ្នឹងដូច្នេះអាឆ្លើយតបហ្នឹងខ្ញុំមិនគិតថាហូត្រូវតសើថាបងឯងល្អណាស់ឬក៏អីវាមិនចឹងទេគឺថាឲ្យតែបងប្អូនពណ៌ត្រូវពីការលះបង់របស់មនុស្សនឹងចំពោះយើងហើយយើងស្ដាប់យើងពណ៌ទៅហើយយើងគោរពយើងឆ្លើយតបទៅវិញជួនកាលមនុស្សស្រីឯប្រកែខាងចឹងប្រុសនឹងប្រកែឆ្លើយតបក៏គូស្នេហ៍នឹងអាចរកភាពកក់ក្ដៅក្នុងជីវិតជួនកាលមនុស្សប្រុសចឹងជួនកាលជួនកាលមនុស្សប្រុសចឹងមនុស្សស្រីនឹងអត់សូវប្រកែប៉ុណ្ណឹងដឹងគុណប្តីដឹងសេចក្តីល្អរបស់ប្តីត្រឡប់មកវិញឆ្លើយតបមកវិញជួនកាលដៃគូនឹងស្មើគ្នាហ្មងគឺកំឡុងយល់នឹងស្មើគ្នាហ្មងគឺថា
ជួនកាលប្តីទៅមុនជួនកាលប្រពន្ធទៅមុនរួចហើយឆ្លើយតបគ្នាទៅវិញទៅមកគូស្នេហ៍បែបហ្នឹងឯងជាគូស្នេហ៍ដែលផ្ដល់ជំរកនៅភាពកក់ក្ដៅក្នុងជីវិតហើយគ្មាននេះអាភាពប្រច័ណ្ឌទៅទៅនេះទៅនោះគ្មានហ្មងគឺអស់មានក្នុងអារម្មណ៍គឺមិនដែលមានទេតែមានអារម្មណ៍ប្រច័ណ្ឌហ្នឹងគឺទំនាក់ទំនងស្នេហានឹងចាប់ដើមធ្លុះធ្លាយឬក៏យើងដឹងថាទំនាក់ទំនងស្នេហានឹងគឺគ្មានភាពកក់ក្ដៅក្នុងជីវិតទេអត់ទេហើយតរតតែអត់មានភាពកក់ក្ដៅក្នុងជីវិតបែបហ្នឹងទេតរតតែរោទះសំបែងឡានអីវីឡាទៅរោទៅជ្រកទៅជ្រកកន្លែងណាក៏មិនកក់ក្ដៅដែរគឺគ្មានតែមកជំរកក្នុងជីវិតជំរកពិតប្រាកដគឺជំរកក្នុងបេះដូងរបស់មនុស្សជាពិសេសគឺមនុស្សដែលយើងស្រឡាញ់ហើយមនុស្សដែលយើងឲ្យតម្លៃនឹងជួនកាលយើងជួបមនុស្សដែលល្អរួចហើយក៏ប៉ុន្តែដោយសារយើងមិនចេះឆ្លើយតបនឹងសេចក្តីល្អយើងមើលមិនយល់ឬក៏យើងមិនចេះឲ្យតម្លៃទៅលើសេចក្តីស្រឡាញ់ដែលគេបានផ្ដល់ឲ្យយើងគេចង់ថែរក្សាយើងដោយពិតប្រាកដតែយើងអត់ឆ្លើយតបយើងជាធ្វើទឹកថាអូគេស្រឡាញ់យើងធ្វើចេះធ្វើចោះយើងពេលណាយើងធ្វើអញ្ចឹងយើងត្រូវមានអារម្មណ៍ថាហើយអញកំពុងធ្វើអីនឹងនេះស្រីណាអញកំពុងធ្វើអីអូអញកំពុងធ្វើរៀងគេថាជាមនុស្សគួរឲ្យស្រឡាញ់ហ្នឹងអាប្តីស្រឡាញ់ខ្ញុំគឺថាអញ្ចឹងប្តីខ្ញុំគាត់ស្រឡាញ់ខ្ញុំមកចិត្តតែអានឹងស្រីគួរឲ្យស្រឡាញ់ពីកំ្លៀងឡៅហ៎ស្រីគួរឲ្យស្រឡាញ់គឺស្រីដែលយល់ពីសេចក្តីស្រឡាញ់របស់ប្តីនឹងឆ្លើយតបត្រឡប់មកវិញយល់ហ៎មិនមែនទៅលេងសើចលើក្តីស្រឡាញ់របស់ប្តីថាប្តីខ្ញុំគាត់ស្រឡាញ់ខ្ញុំណាខ្ញុំទៅណាដើរទៅនិយាយយូរៗទៅធ្វើដូចថាខ្លួននឹងវាអស់ចាហ្មងបថោប្តីអញ្ចឹងស្រីគួរឲ្យស្រឡាញ់បើប៉ះចំមនុស្សប្រុសដែលជាមនុស្សផ្ដល់ឲ្យយល់ពីតម្លៃនៃក្តីស្រឡាញ់ចំពោះមនុស្សដែលគួរដែលទទួលបានក្តីស្រឡាញ់មនុស្សស្រីធ្វើបៀបហ្នឹងយូរៗអស់ក្តីស្រឡាញ់អស់ជំរកហ្មងអញ្ចឹងមិនគេថានិស័យវាខុសគ្នាអញ្ចឹងបានពេលដែលយើងចង់កសាងក្តីស្រឡាញ់ចំពោះអ្នកណាអានឹងវាដូចអានិសង្ឃតែពេលណាយើងទៅធ្វើនឹងអ្នកណាមួយដើម្បីឲ្យគេស្រឡាញ់តែគេដឹងគេអត់ស្រឡាញ់មកតែពេលណាយើងធ្វើទៅយើងជួយគេអត់មានចង់បានអីត្រឡប់មកវិញថាគេស្រឡាញ់អានឹងវាអញ្ចឹងយើងបើយើងទៅធ្វើចង់ឲ្យគេស្រឡាញ់វាខុសអាផ្លូវចិត្តហ្នឹងវាអត់បានក្តីស្រឡាញ់មកវិញទេមនុស្សតែដឹងតែដល់ពេលយើងមើលទៅគាត់ថាគឺថាមនុស្សហ្នឹងគួរឲ្យយើងបរិច្ចាគឲ្យហ្មងបរិច្ចាគក្តីស្រឡាញ់ហ្នឹងឲ្យហ្មងដល់ពេលយើងធ្វើដល់អត់ចង់បានត្រឡប់មកចង់បានអីមកវិញអាមនុស្សយើងហ្នឹងប្រពន្ធក្លែងមើលមកគួរឲ្យស្រឡាញ់គួរឲ្យគោរពមើលទៅវាគួរឲ្យស្រឡាញ់វាគួរឲ្យគោរពហើយឲ្យតែប្រពន្ធចេះឆ្លើយតបមកវិញរឿងនឹងអូខេប៉ិនបើផ្ដើមចេញពីសម្លឹងនាងនឹងរួចហើយក្នុងផលប្រយោជន៍ផ្ទាល់ខ្លួនណាគឺនឹងអុចភ្លើងណាចាប់ផ្ដើមភ្លើងណាគ្មានទេតំណាក់តំណងនឹងគឺគ្មានតំណាក់តំណងស្នេហាផ្អែមល្ហែមទេពីព្រោះវាអាចស្បាច់ពីប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងបើមនុស្សស្រីនឹងវាចេះ respond ហ្នឹងគ្រាន់តែកន្លែងឃើញនឹងប្រហ្នឹងវាដឹងហួចស្រេចមកវាថាបងឯងគួរឲ្យស្រឡាញ់ពីអត់មានអីគួរឲ្យស្រឡាញ់ដល់ពេលចឹងសង់អាចម្រោកកក់ក្តៅក្នុងជីវិតវាអត់បានទេចម្រោកកក់ក្តៅក្នុងជីវិតបើយើងច្បាស់ថាយើងពិតជាមានមនោសញ្ចេតនារួចហើយយើងចង់កសាងចម្រោកកក់ក្តៅក្នុងជីវិតរបស់យើងគ្រាន់តែមើលចឹងណាគ្រាន់តែដឹងក្នុងខួរក្បាលថាអញធ្វើចឹងបានគឺមើលទៅដល់មនុស្សដែលយើងចង់កសាងជាគូស្នេហ៍របស់យើងថាគឺជាមនុស្សដែលស័ក្តិសមនឹងទទួលបានក្តីស្រឡាញ់ពីយើងតែតើស័ក្តិសមហើយគឺច្បាស់ទៀតគឺតើពុជាដាក់ជាស្រីម្នាក់ដែលមើលទៅឃើញគួរឲ្យស្រឡាញ់ហ្នឹងសពគ្រប់បែបយ៉ាងហ្មងប៉ុន្តែយើងអត់អាចស្បិចថានាងហ្នឹងត្រូវតែមកយើងត្រូវតែបំរើយើងគឺជួនកាលវាមានករណីចាំបាច់ដែលយើងមិនអាចនៅបំរើយើងបានក៏យើងនៅតែឆ្អែតក្នុងផ្លូវចិត្តរបស់យើងពីព្រោះយើងយល់ថានាងហ្នឹងជាមនុស្សដែលស័ក្តិសមនឹងទទួលបានក្តីស្រឡាញ់ពីយើងយើងអត់មានអាចស្បិចអីក្រៅពីថានាងហ្នឹងជាមនុស្សមានតម្លៃទេគឺអត់មានអីស្បែកថាអូនាងធ្វើអីត្រឡប់មកយើងវិញដែលជាផលប្រយោជន៍ទៅខ្លួនរបស់យើងគឺអត់មានស្បែកមកអីស្បែកមកគឺសម្លឹងទៅដល់គឺជាមនុស្សដែល
មានតម្លៃស័ក្តិសមនឹងទទួលបាននៅការថែរក្សាដោយក្តីស្រឡាញ់អំពីយើងហើយឲ្យតានាងនឹងមកខាងទៀតវាជាមនុស្សយល់ពីរឿងហ្នឹងវាឆ្លើយតបមកវិញអូខេប៉ុណ្ណឹងគឺអូខេក្នុងជីវិតគឺអូខេមនុស្សតែពេលណាគេឆ្លើយតបអាចិតចង់ផ្ដល់ឲ្យនឹងមានទៀតមនុស្សអញ្ចឹងកាប់ដីកណ្ដាលថ្ងៃត្រង់កាប់កាប់កាប់បើតកែហ្នឹងវាយល់ថាអូនខ្មួយខ្មួយកាប់ហត់អង្គអង្គក៏ដឹងដែរថាខ្មួយកាប់ផលរបស់ចការយើងមិនធ្វើមិនខ្មួយវារកកម្មកោវាអត់តាន់ហើយអង្គដឹងតែហត់មិនខ្មួយសម្រាប់បន្តិចទៅគ្រាន់តែយល់ប៉ុណ្ណឹងវាកាប់ងាប់ហើយបើលួតតែយើងមិនដល់ថាកាប់ថ្ងៃទៅបានប៉ុណ្ណឹងអាទឹកចិត្តនឹងក្តៅត្មងបើថាយើងឆ្លើយតបទៅទឹកចិត្តវាវិញគឺថាមនុស្សធ្វើតបមកប្តីដែលមើលឃើញសម្លៃរបស់ប្រពន្ធនោះថាចង់ផ្ដល់នៅក្តីស្រឡាញ់ពេញមួយជីវិតទៅឲ្យមនុស្សនឹងប្រពន្ធនឹងចេះឆ្លើយតបមកវិញគឺអូខេអូខេប៉ុន្តែមនុស្សត្រូវមើលនិស័យរបស់មនុស្សមនុស្សខ្លះមនុស្សស្រីក៏ដោយមនុស្សប្រុសក៏ដោយនិស័យរបស់វាវាអត់មានត្រូវការភាពកក់ក្តៅអីទេពីព្រោះក្នុងចិត្តរបស់វាមិនមែនជាមនុស្សដែលមានមនុស្សសញ្ជាតិណាវាត្រូវការដូរផ្លាស់ប្រុសអត់ស្ដាប់វាចឹងអារម្មណ៍របស់វាចឹងវាមានត្រូវការកក់ក្តៅស្អីវាអត់មានត្រូវការអីទេអញ្ចឹងយើងមើលផងបើយើងជាមនុស្សដែលមានមនោសញ្ចេតនាត្រូវការភាពកក់ក្តៅយើងត្រូវសម្លឹងទៅរកមនុស្សដែលមានមនោសញ្ចេតនារួចហើយចាប់ផ្ដើមពីយើងទៅមុនអូខេដល់ពេលវេលាទុកឲ្យគេខកចូល